ស្ដាយនេះគឺចង់តាំងតាំងឆ្ងាញ់មែនណោះឆ្ងាញ់ណាស់គ្នាញ៉ាំរាល់ថ្ងៃណាអូយសិភ័ក្រយូរដែរមែនណាចាំឡើងមកសវ័កអីមិនទាន់ឃើញមកទៀតមែនណាសេចក្ដី24ម៉ោងម្ដងចាសតាក៏មានតវ៉ៃក៏មានហើយសកានេះក៏មានដែរអូអញ្ចឹងខ្ញុំទៅវិញហើយហ៎អត់មានទិញអីទេខំរៀបរាប់ឡើងមួយថ្ងៃទិញអីខ្ញុំហៅទិញអីមកហ្នឹងហើយឯងនឹងមានផងខ្វាត់អ្នកស្មៃអ្នកស្មៃម៉េចមកទិញអុយមកដែរមែនហើយម៉េចបានមកដីស្លាប់អញ្ចឹងអាក្អូនមាញ់ខ្ញុំខំអង្គុយរៀបរាប់ឡើងមួយឆ្អែតចាប់វាទៅមកហើទិញអុយមកវិញ
ញណែអ្នកស្មៃអ្នកឯងលក់មិនសូវដាច់ចាចានឹងហើយលក់មិនសូវដាច់ទេណែណែអ្នកស្មៃខ្ញុំស្គាល់គ្រូមួយគ្រូនឹងកែណាទៅសាក់មើលក្រៃលក់ដាច់ហើយគ្រូនឹងនៅណាគ្រូនឹងនៅចុងភូមិអូចាំមួយថ្ងៃខ្ញុំទៅហើយអ្នកឯងទៅអត់ខ្ញុំមកក៏ទៅដែរខ្ញុំនេះឈឺច្រើនណាស់ទៅសាក់មើលគ្រូវិជាអញ្ចឹងខ្ញុំទៅណាចាថ្ងៃនេះចូលមកហៅខ្ញុំផងដងហើយអ្នកស្មៃខូចលុយ1ម៉ាន់អូខូចនឹង10000ពលាក់លេខពលាក់ទីតាំងឥឡូវទិញ1ថែម3ហើយថែមតសក់ឲ្យ1ទៀតអញ្ចឹងខ្ញុំយក10000ម៉ាអូនចូលញ៉ាំខ្វើយកកូនយកអូញ៉ាំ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 អូនេះល្អណាស់អត់ជួយនេះក៏ល្អដែរនេះនេះក៏មិនដាច់ទៀតខ្វះខ្វាត់នឹងធ្វើមិនខំដាច់ចឹងហ៎ខ្ញុំមកពិបាកចិត្តនឹងកូនខ្ញុំណាស់នេះតាំងពីវាអាយុ14ឆ្នាំមកនេះវាមិនដែលសើគ្រប់តាក់តែមើលស៊ីខ្វាត់តាំងសបដូចខ្មោចចូលអញ្ចឹងអូកូនអ្នកឯងប្រហែលជាគេធ្វើឲ្យអ្នកសាមិញមិនចេះប្រាប់ខ្ញុំថាអញ្ចេះគ្រូនៅចុងភូមិបកាយណាយកវាទៅមើលជាមួយខ្ញុំឲ្យហើយទៅអង្ការនេះទៅថ្ងៃណាអូអញ្ចឹងចាំខ្ញុំទៅដែរនេះបោសំបាយអធិបបាក់បែកចំស៊ីនំដុតភ្លើងតែរត់ចំស៊ីនំឆាល់មេអំបាយហោះតែលោកចាន់ត្រឡប់មកវិញបែកស៊ីចំយាយកាលេខទីអ្នកសាប់អូយអីព្រឹងយូរនេះបើនឹងឃ្លានណានេះតែតែតែមិនដោះហើយណែយេចាយចាយគ្នាញ៉ាំណាចាំផ្លែតចាក់មួយតាញ៉ាំហើយតាសណ្ដែកទៅកុំជាប់តាន់តាន់នេះប៉ុនជីឆ្ងាញ់មែនតែព្រឹងតែនេះតាន់តាន់នេះមករសជាតិមាន5រសជាតិមានរសជាតិអីខ្លះមានរសជាតិសាច់មាន់រសជាតិខាច់អាំងរសជាតិបង្កងរសជាតិដើមហើយនិងរសជាតិឆៃតែអូននឹកអាយណាមុននឹងទីដៃដៃក៏ជាប់តាន់តាន់ណាហើយចំណាំថាដៃដៃក៏ជាប់តាន់តាន់ណាមានរឿងត្រវែងចាសំដៃដៃកញ្ចប់តាន់តាន់ឆ្ងាញ់រហូតដល់គ្រាប់ចង់ក្រោយអើយពីណាមកហើគ្រូបជាន់រូបអីសោះមើលខំខោចាក់មួយមួយមើលសុំទីនៅពីណាហ្នឹងគូអានទៅណាស្បែកជើងគូគ្មានកៅគូគ្មានយកកណាត់មកពីណាមកពីណៃព្រមឡាញ៉ៃញ៉ៃពេញណាហើយគូអានទៅនេះមិនភ័យយកលុយដាក់គាត់បន្តិចទៅខ្លួនគ្មានលុយទេអ
ម្ចាស់អត់បាគេសក់ហ្នឹងគេទីគេបងបងតែដល់ពូនបងផ្លិតអីមុខថ្ងៃមានពូនណាអីចូលបងញ៉ាអូនថាលេងទៅបងណាគុណអត់តែចោលយ៉ាងវៃបងជិះទូសាទូទៅណាបដៃលោករោហេលោករោធ្វើដូចជាភ្នាក់សវាមែនដូចទៅតែមកឆក់ប្លន់របស់ពីណាអញ្ចឹងអូគ្រូភ្នាក់ហ្នឹងត្រឡប់គ្រូទៅប៉ុណ្ណឹងហើយមរតក្រោយមានកាយដែរអូខ្ញុំហ្នឹងណាលោកមិនដាច់លោកគ្រូអើយជួយឲ្យខ្ញុំលោកដាច់ផងអូមកអីទេដល់គ្រូជួយតែមកលៀនអីក៏ឆន់សាមែនលោកគ្រូខ្ញុំមិនលុយណាដាក់ឲ្យយោដាក់មកមកឲ្យត្រូវដាក់ដឹងមិនណាទេអញហៅចុះមានថានេះមើលគ្រូមានកាយដែរលោកគ្រូអើយខ្ញុំនេះវាឈឺច្រើនណាស់ចាំមើលឈឺថ្លើមផងបេះដូងផងពោះវៀនផងគីផងក៏ដងបាត់ផងឈឺច្រើនណាស់អឺមានយ៉ាងណាយកស្អីមកកលេទូសាប់ណាលេទូសាប់ពីណាគ្រូអូលេទូសាប់អ្នកធ្វើមឈូសហ្នឹងមើលទៅហើម៉ោតហើអីហើយមើលទៅហួសបានយូរទេហើយមានអ្នកពាក់នេះហើយគ្រូមានកាយដែរខ្ញុំមកនេះឲ្យលោកគ្រូជួយកូនខ្ញុំផងវាឡប់ឡប់ឈឺឈួតដូចមិនសឹកគ្រប់តាំងមកទេអូជំងឺនៅអីទេគ្រូមើលជាតែបីលៀនងាប់ហើយលោកគ្រូបើឈឹមឡើងឡើងខ្ញុំមានលុយឯណាអូទូសាប់ពីរនឹងដាក់មកគាត់ហើយអើយដាក់ក៏ដាក់ដែរធ្វើម៉េចឲ្យតកូនជាតាបងជុំជុំជុំបងថ្ងៃមិនឃើញមនុស្សម្នាក់ចងក្បិលពណ៌ក្រហមហើយមានក្លុយកាន់ជើងពានណាបងអូឃើញដែរនោះនៅនោះបាទអរគុណបងអរគុណអីចាចាជុំចាចាណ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 ាចាញ៉ាំមកចាចាចាជួយជួយណាលោកគ្រូនឹងចៅបាទលោកគ្រូនឹងឯងចៅមិនបងទូសាខ្ញុំយកទៅលក់បានអីជួយចាក់គ្នាជួយចាក់គ្នាមានរឿងអីណាបងបងមិនខ្សែលោឡាញ៉ែថ្ងៃម៉េចម៉ែណាខ្សែលោឡាលើដល់មកអូនភ័យណានេះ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 គ្រូនេះចៅណាម៉ែណាខ្ញុំឃើញមកគាត់ដូចមិនសឹកតំណងដែរតាហើយមុនត្បូងនេះស្វាគមន៍គាត់នឹងអ្នកឆ្លងភូមិណាតាអញ្ចឹងបានថាកុំតន់ជើងងងល់ពេកបងប្អូនមុននឹងជឿត្រូវមើលមនុស្សផងព្រោះមនុស្សសម័យឥឡូវទុកចិត្តបានទេមែនហើយបងប្អូនព្រោះមនុស្សសម័យឥឡូវសម្បល់អ្នកបោកប្រាស់ច្រើនណាស់តោះយើងនាំគ្រូហ្នឹងចុះទៅប៉ះប៉លីសតោះយើងប៉ះ